បាំងមុំធំព្រះខណ្ឌនៃស្វាយរៀង ម្នាក់ឲ្យមិនរតនៈ មិនរតនៈអូខ្លួនឯង មិនរតនៈអូខ្លួនឯង បញ្ជូនឲ្យស៊ីដាន ស៊ីដានបានបាល់ទាញមក ស៊ីដានទាញមករតនៈ រតនៈឲ្យស៊ីដាន ម៉ាក់អាជេគូរីតារបស់អង្គរ Tiger អូ បាទ គឺមិនគម្រាមតែ2គ្រាប់ទេ20គ្រាប់និង18គ្រាប់ អាយ៉ា បាទ ថ្ងៃគ្រាប់បាល់ទៀតនោះកាន់តែគៀបាទ បាទ ស៊ីដាន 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 ស៊ីដានកឹបមកក្រោយឲ្យពេលប្រាបញ្ជូនត្រង់ ស៊ីដាន ប៉ាទ្រិកជន់បានមួយសិន ប៉ាទ្រិកចុចផ្លោងទៅឲ្យញៀនសុស៊ីដាន ស៊ីដានយកបាល់បាន ស៊ីដានពាំងសិន ក៏ប៉ុន្តែបាល់ជ្រុលផុតជើងក្នុងការគ្រប់គ្រងទៅហើយ។ បាទ គឺគាត់មានកន្លែងខ្លះទៅគាត់ប្រមូលគ្នា បង បើអាច បើអាចមានគ្រប់មានទេ បាទ សម្រាប់កីឡាករញៀនសូស៊ីដាន បាទ ទាត់ចេញទៅហើយ នរណាអ្នកថែម អូ តែហើយមានខ្យល់បក់ បាទ មានខ្យល់បក់ បាទ ប៉ុន្តែខ្យល់បក់រៀងស្ងួនបន្តិចនឹងសំណើម។ បាទ លើទស្សនាការប្រគំបន្តទៀត បាល់នឹងកំពុងគ្រប់គ្រងដោយ បាទ បាល់ចេញទៅហើយ បាទ រតនៈកលេចមើលស្ដាំដៃមាន បាទ បញ្ជូនទៅស្ដាំមកនេះ តម្រង់ទៅមុខឲ្យញៀនសូស៊ីដាន ញៀនសូស៊ីដានបញ្ជូនបន្តចង្វាក់ឲ្យរតនៈ រតនៈអត់ បាទ ញៀនសូស៊ីដានកំពុងសម្លឹងគុណដល់ឥណ្ឌូមីកំប៉ុង ផលិតផលរបស់ប្រទេសឥណ្ឌូនេស៊ី បែរមកខាងក្រុមបាល់ទាត់ប្រខាំរៀងនេះវិញហើយ លើនេះបានជាប់ជើងញៀនសូស៊ីដាន ស៊ីដាន ស៊ីដានទាញ ស៊ីដានទាញនៅសល់មិនរតនៈ ចំជាញៀនសូស៊ីដាននេះកន្លែងនេះ បាទ បាទ ជាជើងឆ្វេង បាទ ហើយបាល់ទាត់យើងលីកពូល បាទ ក្រោយចូលឆ្នាំហើយសម្រាប់ បាទ ហាទ្រីកឬស៊ីដាន ស៊ីដាន ជាបណ្ដោះអាសន្នគឺពហុកីឡាដ្ឋានជាតិមរតកជូ បាទ តម្រាំតែក្រុមបាល់ទាត់ប្រកាន់ស្វាយរៀងអាចជួយ មិនរតនៈឆែកហើយ ឆ្វេងក៏មាន ស្ដាំក៏មាន មិនរតនៈចែកមកស្ដាំឲ្យសូស៊ីដាន សូស៊ីដានទៅមុខតិច សូស៊ីដានទាញ ទាញ ទាញទៀត ទាត់ឆ្វេង ញៀនសូស៊ីដាន6 មើលចុះ មិនរតនៈសម្រាប់ចិត្តបានយ៉ាងល្អឲ្យស៊ីដាន បាទ ឯអ្នកបិទលងភិរតមិនអាចបិទនេះជើងឆ្វេងនេះបានទេ ការពិតសូស៊ីដាន បាទ បើសិនជាងាកឲ្យទាន់គាត់ឲ្យបិទជើងឆ្វេងឲ្យទាន់ បើបិទមិនទាន់ គឺបន្លោះណាក៏ស៊ីដានអាចទាន់បានដែរ។ បាទ រ៉ាអ៊ូលបានអាយ៉ែមកខាងក្រោយដែរ ក៏ប៉ុន្តែជាគ្រាប់បាល់ច្រើនហើយ បាទ សម្រាប់ការប្រកួតដំណើរគ្នាមុខនៅសល់យូដៃ យូដៃប្រឡែងឲ្យហ្វារីសគ្រីយ៉ាបញ្ជូនបន្ត បាទ បែរបន្តិច ស៊ីដានកម្លាំងនៅពេញល្អ ស៊ីដាន បាទ 20នាទីទៀត បាទ នឹងដឹងហើយ បាទ ឥឡូវទៅបន្តញ៉េសូស៊ីដានបញ្ជូនមកក្រៅវិញសិន ទាត់មកជើង បាទ ប៉ះជាមួយស៊ីដាន ស៊ីដានកាត់ទៅកណ្ដាលគ្រាប់ ឥឡូវសឿនបារាំងចូល សៀងចន្ទាចូល។